ងសុខាភិបាលនៅព្រឹកថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020បានចេញសេចក្តីប្រកាសព័ត៌មានផ្លូវការពាក់ព័ន្ធករណីរកឃើញអ្នកឆ្លងជំងឺ COVID-19 ថ្មីចំនួន7នាក់ដែលក្នុងនោះមាន6នាក់ជាក្រុមគ្រួសារលោកឆែមសាវុតអគ្គនាយកពន្ធនាគារក្រសួងមហាផ្ទៃនិងម្នាក់ទៀតជាអ្នកដំណើរមកពីអាមេរិកនៅថ្ងៃទី29ខែវិច្ឆិកាក្រសួងសុខាភិបាលក៏បានប្រកាសពីការព្យាបាលជាសះស្បើយអ្នកជំងឺ COVID-19 ចំនួន2នាក់ដែលម្នាក់ជាបុរសជនជាតិខ្មែរដែលធ្វើដំណើរមកពីអាមេរិកនិងម្នាក់ទៀតគឺជាអង្គរក្សការពារផ្ទាល់ជូនគណៈប្រតិភូហុងគ្រីក្នុងព្រឹត្តិការណ៍ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020ក្រសួងសុខាភិបាលអំពាវនាវដល់អ្នកដែលប៉ះពាល់ជាមួយក្រុមគ្រួសារលោកអគ្គនាយកពន្ធនាគារចាំបាច់ត្រូវធ្វើចតឡេសៈចំនួន14ថ្ងៃនៅតាមផ្ទះរបស់ខ្លួនឲ្យបានត្រឹមត្រូវនិងនៅមណ្ឌលចតឡេសៈនៅខេត្តសៀមរាបខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីនិងបន្ទាយមានជ័យនិងអនុវត្តទៅតាមសារសំឡេងណែនាំរបស់សម្ដេចនាយកហ៊ុនសែននាយប់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020និងរបស់ក្រសួងសុខាភិបាលឲ្យបានម៉ត់ចត់ជាទីបំផុតហើយកំដៅចេញក្រៅផ្ទះឬចេញពីមណ្ឌលចតឡេសៈក្នុងអំឡុងពេលធ្វើចតឡេសៈនេះឲ្យសោះដើម្បីទប់ស្កាត់ការចម្លងវីរុសដ៏កាចសាហាវនេះពីមនុស្សម្នាក់ទៅម្នាក់និងកុំឲ្យមានការរាតត្បាតទ្រង់ទ្រាយធំនៅក្នុងសហគមន៍អញ្ញាធិការថ្នាក់ក្រោមជាតិនិងមន្ទីរសុខាភិបាលខេត្តដែលជាប់ពាក់ព័ន្ធត្រូវបន្តរុករកស្រាវជ្រាវរកអ្នកប៉ះពាល់និងធ្វើការតាមដានការងារធ្វើចតឡេសៈចំនួន14ថ្ងៃនេះជាបន្តទៀតដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 បន្តគ្នាក្នុងលក្ខណៈទ្រង់ទ្រាយធំនៅសហគមន៍ផងដែររីឯផ្សារទំនើបអ៊ីអន1ត្រូវបានបិទជាបណ្ដោះអាសន្នក្នុងរយៈពេល2ទៅ3ថ្ងៃសិនដើម្បីស្រាវជ្រាវរកអ្នកប៉ះពាល់ដល់អគ្គនាយកពន្ធនាគារក្រសួងមហាផ្ទៃមានការជួបប្រជុំជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់មួយចំនួននៅសប្ដាហ៍កន្លងទៅនេះនិងដោយសារអ្នកជំងឺមានប្រវត្តិធ្វើដំណើរទៅខេត្តសៀមរាបនិងទីកន្លែងផ្សេងៗទៀតដូចជាផ្សារទំនើបអ៊ីអន1និងខេត្តបន្ទាយមានជ័យជាដើមហើយអ្នកប៉ះពាល់ផ្ទាល់មួយចំនួនក៏បានធ្វើដំណើរទៅខេត្តស្ទឹងត្រែងមណ្ឌលគិរីនិងអាចមានខេត្តផ្សេងៗទៀតកំពុងស្រាវជ្រាវបន្តនៅក្នុងរយៈពេលមួយសប្ដាហ៍កន្លងទៅនេះក្រសួងសុខាភិបាលបានរៀបចំក្រុមការងារយកសំណាក់ហើយសូមអំពាវនាវដល់បុគ្គលិកទាំងអស់ដែលបានជាប់ពាក់ព័ន្ធឬបានប្រាស្រ័យទាក់ទងជាមួយអ្នកជំងឺខាងលើសូមអញ្ជើញមកធ្វើតេស្តនៅបរិវេណក្រសួងមហាផ្ទៃនៅបរិវេណផ្សារទំនើបអ៊ីអន1រាជធានីភ្នំពេញនិងនៅពន្ធនាគារព្រៃសរចាប់ពីម៉ោង 7:30 នាទីព្រឹកថ្ងៃទី29ខែវិច្ឆិកាដែលឡែកក្រុមការងារក្រសួងនឹងយកវត្ថុសំណាក់នៅកន្លែងផ្សេងៗទៀតក្នុងករណីចាំបាច់រីឯអ្នកដែលពាក់ព័ន្ធនឹងអ្នកជំងឺនៅខេត្តសៀមរាបសូមអញ្ជើញទៅធ្វើតេស្តនៅសាលាកដុកសោខេត្តសៀមរាបចាប់ពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020ដែលរៀបចំដោយមន្ទីរសុខាភិបាលនៅតាមបណ្ដាខេត្តពាក់ព័ន្ធសូមធ្វើការទំនាក់ទំនងជាមួយមន្ទីរសុខាភិបាលខេត្តដើម្បីធ្វើតេស្តបានទាន់ពេលវេលាជាការចូលរួមទាំងអស់គ្នាក្នុងការកាត់ផ្ដាច់ការចម្លងវីរុស COVID-19 បន្តគ្នានៅតាមសហគមន៍ផងដែរសូមជម្រាបថាកត្រឹមម៉ោង7ព្រឹកថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2020កម្ពុជាបានរកឃើញអ្នកមានវីរុស COVID-19 ចំនួន315នាក់ក្នុងនោះព្យាបាលជាសះស្បើយចំនួន301នាក់និងអ្នកកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំនួន14នាក់